ស្ដីបងប្អូនទាំងអស់គ្នាស្វាគមន៍បងប្អូនទាំងអស់គ្នាមកកាន់វីដេអូបន្តនៅក្នុង Channel Revit ខ្មែរ Tutorial របស់យើងបន្តទៀតនៅក្នុងវីដេអូមេរៀនមុនខ្ញុំបានបង្ហាញបងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងការ model នៅខ្លឹមក៏ដូចជាភាសាខ្មែររបស់យើងហៅថាសរអញ្ចឹងណាអញ្ចឹងយើងបានបញ្ចប់ការ model ខ្លឹមហើយអញ្ចឹងនៅក្នុងមេរៀននេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងការ model នៅកម្រាលខណ្ឌក៏ដូចជា floor របស់យើងនៅក្នុង floor នៅក្នុងកម្មវិធី Revit យើងមានពីរប្រភេទទីមួយយើងមាន floor structure ទីពីរយើងមាន floor architecture ដូចទៅនឹងការធ្វើការងារជាក់ស្ដែងរបស់យើងនៅក្នុង real project គម្រោងជាក់ស្ដែងអញ្ចឹងដើម្បីទៅ model floor structure បានបងប្អូនចូលទៅកាន់ពាក្យថា structure បន្ទាប់មកទៀតបងប្អូនមើលខាងក្រោមនេះយើងមានពាក្យថា floor បន្ទាប់មកទៀតបងប្អូន select យកពាក្យថា floor structure យើង select យកមកអញ្ចឹងនៅក្នុងនេះដោយសារខ្ញុំប្រើ version 2027ឬមួយក៏បងប្អូនប្រើ version ក្រោមអីក៏ដូចគ្នាដែរបើសិនជាបងប្អូនប្រើ default template វានឹងចេញមកប្រភេទនេះវាមានជាប្រភេទឈ្មោះដែលយើងធ្លាប់ប្រើឬមួយក៏ធ្លាប់edit name អីផ្សេងណាអញ្ចឹងយើងយកនេះមួយសិនមកបន្ទាប់មកទៀតបងប្អូនចុចលើពាក្យថា edit type អញ្ចឹង edit type នេះយើងមានប្រភេទជា concrete floor concrete 100 mm អញ្ចឹងបងប្អូនអាច rename មកមិនបាច់ duplicate ក៏បានដែរយើង rename មកបន្ទាប់មកទៀតយើងយកយើង rename យើងដាក់ឈ្មោះវា floor concrete ណា floor concrete យើងដាក់120 mm អញ្ចឹងចាស់យើងដូរវាបន្តិចមកបន្ទាប់មកទៀតពេលយើងដូរឈ្មោះដាក់វា120 mm អាហ្នឹងគ្រាន់តែជាឈ្មោះណាបងប្អូនទាំងអស់គ្នាតែឲ្យជាក់ស្ដែងបងប្អូនមើលនេះឡើង structure របស់វានេះថាវា120 mm កម្រាស់វា120 mm ដូចនៅក្នុងឈ្មោះរបស់វាអត់អញ្ចឹងយើងចូលមកកាន់ពាក្យថា edit អញ្ចឹងកន្លែងនេះ default របស់វាមកយើងបានតែ100ទេអញ្ចឹងយើងដូរកន្លែងនេះដាក់120 mm ចឹងខ្ញុំចុច OK បន្ទាប់មកទៀតខ្ញុំ OK ទៀតយើងអាច model floor របស់យើងបានហើយមុននឹង model floor ខ្ញុំបង្ហាញបងប្អូនបន្តិចទៀតទាក់ទងជាមួយនឹងចំណុចកន្លែងនេះ floor ជាប្រភេទ boundary line ជាប្រភេទ line បិទជិតហ្នឹងបានយើងអាចបង្កើតជាប្រភេទ floor ឬមួយក៏កម្រាលខណ្ឌរបស់យើងបានបើសិនជាបងប្អូនគូតា line ចេះខ្ញុំចុចគ្រីសបងប្អូនអាចបង្កើតប្រភេទ floor របស់យើងបានទេអញ្ចឹងពីខ្ញុំទៅវិញមានប៉ុណ្ណឹងតកតងជាមួយនឹងការ floor មួយទៀតfloor វាមានដើម្បី model floor វាមាន line មាន rectangular មាន inscripted polygon មាន cycle មានអីផ្សេងអញ្ចឹងណាបងប្អូនយើងអាចគូជា floor កោងអីបានតាមដែលបងប្អូនចង់បានអញ្ចឹងណាអញ្ចឹងអីដែលខ្ញុំបង្ហាញពេលនេះគឺខ្ញុំផ្ដោតសំខាន់ទៅលើពីរទី1គឺ line ទី2គឺ pick point ហើយសម្រាប់ផ្សេងបងប្អូនអាចសាកតេស្តមើលខ្លួនឯងបើសិនជាមានចម្ងល់កន្លែងណាបងប្អូនអាច comment សួរខ្ញុំបានខ្ញុំនឹងធ្វើវីដេអូដាច់តម្លៃមួយទៀតបន្ថែមជូនបងប្អូនទាំងអស់គ្នាបើសិនជាមានចម្ងល់អញ្ចឹងទាក់ទងជាមួយ line បងប្អូនអាចពាក់ព័ន្ធជាមួយ line បងប្អូនគូតាមវាមួយចេះយើងប្រើ line យើងគូវាអញ្ចេះយើងគូជាប្រភេទ line បិទចិត្តចេះមកអាហ្នឹងវាឲ្យហើយនឹងយើងប្រើ line ហើយបើសិនជាយើងយក pick point បងប្អូន select លើ pick point បន្ទាប់មកទៀតយើង select លើនេះមកបន្ទាប់មកទៀតយើង select លើនេះមកហើយយើងចង់ឲ្យ boundary 2ហ្នឹងវាboundary វាទៅប៉ះគ្នាវាទៅប្រសពគ្នាបងប្អូននេះយកនេះ trim extend to corner នេះយើងចុចលើហ្នឹងមកបន្ទាប់មកទៀតខ្ញុំចុចលើនេះខ្ញុំចុចលើនេះមួយយើងឲ្យ line របស់យើងហ្នឹងវាទៅកាត់គ្នាវាទៅប៉ះគ្នាអញ្ចឹងណាបន្ទាប់មកទៀតខ្ញុំចុច pick line ទៀតខ្ញុំយកកន្លែងនេះ sorry D អូខេអត់ត្រូវហើយខ្ញុំចុចយកកន្លែងនេះបន្ទាប់មកទៀតខ្ញុំយក trim to corner ទៀតខ្ញុំចុចកន្លែងនេះមួយខ្ញុំចុចកន្លែងនេះមួយចឹង line របស់យើងវារត់ទៅកាត់គ្នាអញ្ចឹងហ៎អញ្ចឹង pick line វាមានចំណុចល្អឬនឹងចំណុចមិនល្អវាមានគុណសម្បត្តិនិងគុណវិបត្តិរៀងខ្លួនដូចតែគ្នាបងប្អូនគិតថាប្រើមួយណាលឿនបងប្អូនអាចប្រើមួយទាំងបានពីខ្ញុំទៅគ្រាន់តែបញ្ចូលប្រាប់
ផ្លូវបងប្អូនអរគ្នាថាធ្វើម៉េចធូមួយណាយើងប្រើម៉េចធូមួយណាយើងប្រើម៉េចអញ្ចឹងបន្តមកទៀតខ្ញុំចុចអូខេអញ្ចឹងយើងបានប្រភេទ floor របស់យើងចូលកាន់ C យើងឃើញ floor របស់យើងនេះនៅក្នុង hidden line យើងឃើញពណ៌នេះអញ្ចឹងខ្ញុំបន្ថែមនេះទៀតតទៅមួយ floor ហ្នឹងដូចគ្នាបងប្អូនបើសិនជាបងប្អូនគូ line បិទចិត្តអញ្ចឹងហើយយើងមាន line អីផ្សេងក្រៅទៀតអញ្ចឹងក៏វាឲ្យដែរតើយើងលុបវាចោលតើយើងលុបវាចោលវាឲ្យបានវាឲ្យ line បិទចិត្តហើយមួយទៀតប្រភេទ line ជាន់គ្នាអញ្ចឹងក៏វាឲ្យដែរវា overlap គ្នាអញ្ចឹងក៏វាឲ្យដែរពេលដែលដល់កន្លែងហ្នឹងបងប្អូនកុំយក quick sketching យើងយក continue បើយើងយក quick នេះបាទនេះវាចេញមកអា line ផ្សេងយើងគូហើយនេះក៏វាបាត់អស់អញ្ចឹងយើងយក continue បន្តមកទៀតយើងឆែកមើលកន្លែងនេះមកអញ្ចឹងចុចអូខេបានអញ្ចឹងតកតងជាមួយ plot តិចនិចវាមានប៉ុណ្ណឹងហើយមួយទៀតយើងចូលទៅកាន់ 3D របស់យើងមើលទៅកាន់ 3D បើសិនជាបងប្អូនឃើញប្រភេទពូ annotation category នេះបងប្អូនអាច search លើវាយើងប្រើ command EH មក hit element មកវាបាត់ហើយឃើញទេអញ្ចឹងវាបាត់ហើយខ្ញុំបញ្ចូលបន្ថែមតិចទៀតតកតងជាមួយនឹង floor របស់យើងបន្ថែមទៀតfloor នេះបងប្អូន select លើនេះបន្តមកទៀតបងប្អូនមើលកន្លែងproperty របស់វាទីនេះទី1វាមានhand offset ហើយនឹង level អញ្ចឹងបានន័យថា level ហ្នឹងយើង base ទៅលើ level មួយណាបានន័យថាយើង base ទៅលើ planche របស់យើង floor របស់យើងហ្នឹងវា base ទៅលើ level មួយណាតែខ្ញុំ select នេះខ្ញុំយក G app មក1 app មក floor របស់យើងវាឡើងទៅលើឃើញទេកន្លែងហ្នឹងបើសិនជាបងប្អូនថ្មីអាចនឹងច្រឡំដាក់ level ផ្សេងអីទៅគូក៏អត់ឃើញដែរអញ្ចឹងខ្ញុំយកកន្លែងនេះខ្ញុំយក GF មកវិញហើយបន្តមកទៀត hand offset នេះបងប្អូនដាក់ក៏តែខ្ញុំដាក់1000 មីលីម៉ែត្រអញ្ចឹងវាឡើងពី level GF ហ្នឹងទៅ1000អញ្ចឹងខ្ញុំយកដល់1000វិញអញ្ចឹងវា flanche របស់យើងវាដកក្រ1000វិញឃើញបងប្អូនអញ្ចឹងយើងប្រើលេខសម្រាប់ control ទៅលើobject របស់យើងទៅលើ element របស់យើងមួយអញ្ចឹងខ្ញុំដូរដាក់0វិញមកឬមួយក៏ខ្ញុំដាក់ដក50ដើម្បីពេលយើងដាក់ floor finish ទៅវាស្មើជាមួយនឹង level finishing នៅ ground floor របស់យើងខ្ញុំដក50ខ្ញុំអូខេចឹងយើងបាន floor របស់យើងមួយឃើញទេដូចជា floor របស់យើងមានមិនច្រើនទេមានតែប៉ុណ្ណឹងយើងបាន floor បន្តទៅយើងចូលទៅកាន់ពាក្យថា chat អញ្ចឹងពេលដែលបងប្អូនចូល chat មកឃើញelement របស់យើងវាខ្មៅហើយបងប្អូនថ្មីនឹងឆ្ងល់ថាធ្វើម៉េចបានវាខ្មៅអញ្ចឹងយើងធ្វើម៉េចឲ្យវាបានទៅជាពណ៌ដូចដែលយើងចង់បានអញ្ចឹងដើម្បីចង់បានដូចទៅពណ៌ដែលបងប្អូនចង់បានបងប្អូនត្រូវដាក់ material ឲ្យវាយើងចាក់ material ឲ្យវាយើងចង់ប្រើប្រភេទ material អីគេអញ្ចឹងដើម្បីដាក់ material បានទី1បងប្អូនចូលទៅកាន់ view ដើម្បីបង្កើត material បងប្អូនចូលទៅកាន់ manage បន្តមកទៀតកន្លែងនេះវាមានពាក្យថា material នេះអញ្ចឹងយើងអាចបង្កើត material បានហ្នឹងឃើញទេចឹងនៅក្នុង material កន្លែងនេះយើងអាច open existing library បានន័យថាឈ្មោះ material ដែលយើងធ្លាប់បានបង្កើតយើងយកមកប្រើនៅក្នុងហ្នឹងមកយើងមាន graphic មានអីផ្សេងយើងបានកំណត់ហើយទី2 create new library អញ្ចឹងយើងទៅ create library ហើយយើងបង្កើត material មួយបញ្ចូលទៅក្នុង library របស់យើងពេលយើងប្រើកម្រងក្រោយបងប្អូនអាចប្រើនឹងបានប៉ុន្តែយើងជំហានដំបូងយើងមិនបាច់ទាន់យល់ទៅនឹងក៏បានដែរបងប្អូនយើងត្រូវមកបង្កើត material ធម្មតារបស់យើងសិនក៏បានដែរហើយបន្តមកទៀតកន្លែងនេះយើងមាន create material ហើយនឹង duplicate material នេះcreate new material ហើយ duplicate material using series asset material and asset ប៉ុន្តែបើយើងចង់បង្កើត material ថ្មីបងប្អូនយកពាក្យថា create new material អញ្ចឹង create new material វាបាន default new material បន្តមកទៀតយើង rename វាមកយើង rename ឧទាហរណ៍ថាខ្ញុំចង់បានប្រភេទ material ជាយើងដាក់ឈ្មោះឲ្យវាមក floor concrete ខ្ញុំដាក់ PP
floor concrete ចឹងខ្ញុំសម្គាល់ថាវាជាប្រភេទ floor concrete អានេះគ្រាន់តែជា basic របស់យើងបន្តមកទៀតខ្ញុំមើលកន្លែងនេះកន្លែងនេះយើងមានពាក្យថា graphic មាន apparent មាន identity យើងតាក់ទងជាមួយនឹងការបញ្ចូលព័ត៌មានផ្សេងៗទៅឲ្យelement របស់យើងទីមួយ description របស់យើងស្លាមបេតុងរបស់យើងប្រើស្លាមម៉ាន strength ម៉ានប្រភេទបេតុងអីគេ waterproof ឬមួយក៏អីផ្សេងៗអាហ្នឹងគេហៅថា identity យើងសម្គាល់ទៅឲ្យវាអញ្ចឹងទី2មានអីផ្សេងៗមាន comment មាន keynote អីផ្សេងៗអាហ្នឹងយើងមិនបាច់ចាំដល់ហ្នឹងក៏បានដែរយើងដូរតា graphic វាមក identity នឹងទាក់ទងជាមួយនឹង BIM URL link របស់ material និង cost តម្លៃម៉ាន model អីផ្សេងៗអាហ្នឹងវាទាក់ទងជាមួយនឹងប្រព័ន្ធ BIM អីដែលយើងត្រូវបញ្ចូលព័ត៌មានឲ្យ element របស់យើងអញ្ចឹងទី2ទាក់ទងជាមួយនឹង graphic បងប្អូនមើលកន្លែងនេះវាមាន use color របស់យើងនេះជាផ្ទៃ surface របស់ element របស់យើងអញ្ចឹងផ្ទៃ surface កន្លែងណានេះផ្ទៃដែលយើងមើលពីក្រៅទៅខ្មៅហ្នឹងអញ្ចឹងខ្ញុំយកកន្លែងហ្នឹងពណ៌អញ្ចេះបន្តិចមកខ្ញុំលើកវាពណ៌សបន្តិចខ្ញុំចុច OK បន្តមកទៀតខ្ញុំ apply OK យើង OK ប៉ុណ្ណឹងហើយយើងបង្កើត material ប៉ុណ្ណឹងហើយវានៅតែពណ៌ខ្មៅដដែលអញ្ចឹងយើងអត់អាចឲ្យវាពណ៌ទៅតាមដូច material របស់យើងបង្កើតមិញទេវាដោយសារយើងអត់ទាន់ insert ក៏ដូចជាបញ្ចូលប្រភេទ material របស់យើងទៅក្នុង element របស់យើងបានរបស់យើងអញ្ចឹងខ្ញុំដើម្បីបញ្ចូលខ្ញុំចុចទៅលើ element របស់ខ្ញុំបន្តមកទៀតខ្ញុំយក edit tile នៅក្នុងនេះវា structural material នេះគេដាក់ជាប្រភេទ concrete K in place អញ្ចឹងខ្ញុំ edit tile បន្តមកទៀតនេះក្នុងនេះ concrete K in place ខ្ញុំដូរ material ដែលខ្ញុំដាក់ដែលខ្ញុំបង្កើតមិញមក concrete floor មិញមក floor concrete ហ្នឹងខ្ញុំបង្កើតមិញចង់ភ្លេចconcrete floor ឲ្យតែមើលនេះ concrete floor concrete PP floor concrete អញ្ចឹងខ្ញុំចុច OK ខ្ញុំ OK ទៀតខ្ញុំ apply ឃើញទេអញ្ចឹងបងប្អូននឹងឃើញផ្ទៃ surface របស់floor របស់យើងវានឹងដូរពីពណ៌ខ្មៅទៅពណ៌សអញ្ចឹងណាចឹងកន្លែងហ្នឹងតកតងជាមួយនឹងចំណុចទី1បន្តមកទៀតយើង edit ថាយើងទៅ edit material របស់យើងបន្ថែមទៀតអញ្ចឹងកន្លែងនេះពណ៌សហើយទី2វាមាន surface pattern ជាផ្ទៃខាងក្រៅ surface pattern យើងចង់បានកន្លែងមិនអាហ្នឹងយើងមិនបាច់ដាក់ក៏បានយើងដាក់ក៏បានខ្ញុំមកទាន់បញ្យល់បងប្អូននេះតកតងជាមួយនឹងចំណុចកន្លែងហ្នឹងហើយទី2តកតងជាមួយនឹង pattern ហើយនឹងsorry pattern អញ្ចឹងយើងមាន pattern ឥឡូវនេះយើងមិនបាច់ទាន់ដាក់ក៏បានដែរទី2យើងមកមើលកន្លែង cut pattern នេះ cut pattern វាមាន foreground មាន background អញ្ចឹងកន្លែង cut pattern foreground នេះផ្ទៃដែលយើងកាត់មកបានតែយើងកាត់មើលទៅឃើញពណ៌បែបម៉េចអញ្ចឹងខ្ញុំចុចដល់កន្លែងនេះខ្ញុំយក solid ដែរបន្តមកទៀតខ្ញុំយកប្រភេទពណ៌នេះមកខ្ញុំចុច apply អូខេអញ្ចឹងបងប្អូនចំណាំកន្លែង cut pattern ជាមួយខ្ញុំបង្ហាញថាវានៅកន្លែងណាហើយនឹង pattern ខាងលើនេះ color ខាងលើនេះវានៅកន្លែងណាខ្ញុំបញ្ជាក់បងប្អូនម្ដងទៀតអញ្ចឹងខ្ញុំចុចអូខេខ្ញុំ apply ខ្ញុំអូខេអញ្ចឹងយើងមើលមើលយើងដូរពណ៌កន្លែង cut pattern មិញវាអត់មានទេវាអត់មានពណ៌ដែលយើងពណ៌ទឹកក្រូចអញ្ចឹងយើងដើម្បីមើលពណ៌ទឹកក្រូចបងប្អូន select លើ scope box មកយើងអាចកាត់វាពាក់កណ្ដាលមកវានៅទីតាំង cut អាហ្នឹងមិនមើលឃើញនេះផ្ទៃដែលយើង cut មិញវាពណ៌នេះហើយ surface នេះវាពណ៌នេះអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់ទាក់ទងជាមួយនឹងចំណុចកន្លែងហ្នឹងបើសិនជាអត់យល់បងប្អូនអាច comment សួរខ្ញុំបានខ្ញុំនឹងធ្វើជាវីដេអូឬមួយក៏អាចឆ្លើយតបជូនបងប្អូនភ្លាមនៅក្នុងcomment របស់បងប្អូនហើយពាក់ព័ន្ធជាមួយនឹងទឹកសបងប្អូនអាចដាក់ដូចគ្នាមកក៏បានដែរទឹកសអាចប្រើជាប្រភេទmaterial ដូចមិញមកក៏បានដែរ
តសនេះអត់ទាន់មាន material ទេបងប្អូនតសនេះអត់ទាន់មាន material ទេយើងបង្កើត material ឲ្យវាថ្មីមួយទៀតចាំយើង insert បញ្ចូលបានអញ្ចឹងតើតមួយតសចាំទៅដល់មេរៀនក្រោយហ្មងបងប្អូនដល់មេរៀនក្រោយខ្ញុំនឹងបង្ហាញបងប្អូនទៅជាមួយនឹងការបង្កើតparameter អានេះវាពាក់ព័ន្ធជាមួយការបង្កើត parameter ឲ្យផ្សេងៗដែរអញ្ចឹងវានៅយ៉ាងជ្រៅដែរអញ្ចឹងខ្ញុំបង្ហាញបងប្អូនប៉ុណ្្នឹងសិនអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនានៅវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយកុំភ្លេចបងប្អូនជួយចុច follow subscribe ក៏ដូចជា follow នៅ channel YouTube Facebook របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តទៀតអញ្ចឹងសូមអរគុណច្រើនបងប្អូនទាំងអស់គ្នា